ស្ងាត់ស្ងាត់គ្រីស្ទីណូរ៉ូណាល់ដូទទួលបានពានរង្វាន់មួយមុនបញ្ចប់ឆ្នាំ2019កីឡាករគ្រីស្ទីណូរ៉ូណាល់ដូបានបញ្ចប់នៅក្នុងឆ្នាំ2019ដោយទទួលបានពានរង្វាន់កីឡាករបុរសល្អបំផុតនៅក្នុងកម្មវិធីប្រគល់ពានរង្វាន់ Dubai Global Soccer Award ខ្សែប្រយុទ្ធវ័យ34ឆ្នាំរូបនេះគឺនៅឈរលេខរៀងទី3នៅក្នុងបញ្ជីបេក្ខភាពប្រជែងពានរង្វាន់ Ballon d'Or តាមពីក្រោយខ្សែការពារ Virgil van Dijk និងខ្សែប្រយុទ្ធ Lionel Messi បានយកឈ្នះពាន Global Soccer Award ជាលើកទី6នៅក្នុងរយៈពេល9ឆ្នាំចុងក្រោយនេះហើយរ៉ូណាល់ដូបានក្លាយទៅជាម្ចាស់ពាននេះ4ឆ្នាំជាប់គ្នាបន្ទាប់ពីបានជួយឲ្យជូវេន្ទុសលើកពាន Serie A ក្នុងឆ្នាំ 2018-2019 ហើយនឹងជាកីឡាករសំខាន់មួយរូបនៅក្នុងការជួយក្រុមជម្រើសជាតិពូទុយហ្គាល់ឲ្យលើកពានរង្វាន់ Nations League ផងដែរមិនមែនមានតែរ៉ូណាល់ដូម្នាក់ទេដែលទទួលបានពានរង្វាន់នៅក្នុងកម្មវិធីនោះដោយខ្សែប្រយុទ្ធវ័យក្មេងចាហ្វីលិករបស់ Atletico Madrid ក៏បានឈ្នះពានរង្វាន់ Best Relation Player ហើយនឹងកីឡាករផ្សេងនេះទទួលបានពានរង្វាន់ Player Creates ផងដែរលោក José Mourinho បានប្រាប់ Tottenham Hotspur ឲ្យតាមចុះហត្ថលេខាទៅលើអតីតសាសនប់ Real Madrid របស់លោកមួយរូបមកកាន់ក្លឹបយោងទៅតាមរបាយការណ៍មួយនៅក្នុងប្រទេសអេស្ប៉ាញបានឲ្យដឹងថាលោក José Mourinho ចង់ឲ្យក្រុម Tottenham Hotspur ធ្វើការផ្លាស់ប្ដូរសម្រាប់តារាឆ្នាំ Varane របស់ក្លឹប Real Madridគណៈដែលក្លឹបនៅ La Liga មួយនេះចង់បានតម្លៃខ្លួនប្រមាណជា68លានផោនសម្រាប់កីឡាករមួយរូបនេះគួររំលឹកផងដែរថាលោក José Mourinho បានចុះហត្ថលេខាទៅលើ Varane សម្រាប់ក្រុម Real Madrid ក្នុងឆ្នាំ2011នៅពេលដែលកីឡាករសញ្ជាតិបារាំងរូបនេះនៅមានវ័យក្មេងនៅឡើយហើយគាត់បានធ្វើការអភិវឌ្ឍរូបគេខ្លាចទៅជាខ្សែការពារដ៏ឆ្នើមម្នាក់នៅលើពិភពលោកហើយយ៉ាងណាមិញបើទោះបីជាលោក José Mourinho បានចាក់ចេញពីក្លឹប Real Madrid ហើយក្តីក៏គាត់នៅតែមានចិត្តចង់បានកីឡាករ Varane ទៅចូលរួមក្រុមគាត់ខណៈដែលមានសេចក្តីរាយការណ៍ពីមុនមកថាបានឲ្យដឹងថាគាត់គឺបានព្យាយាមតាក់ទាញខ្សែការពាររូបនេះឲ្យផ្លាស់ទៅលេងនៅ Old Trafford ផងដែរនៅពេលដែលគាត់នៅដឹកនាំឲ្យក្រុម Manchester United មិនតែប៉ុណ្ណោះខណៈដែលបានខ្លាចជាគ្រូបង្វឹកថ្មីរបស់ក្លឹប Tottenham Hotspur វាត្រូវបានគេរំពឹងថាលោក José Mourinho បានបង្ហាញនូវចំណាប់អារម្មណ៍របស់លោកសាជាថ្មីចំពោះ Varane និងចង់នាំយករូបគេមកកាន់ក្របខ័ណ្ឌ Premier League នារដូវកាលដោះដូរដែលត្រូវបានបើកទ្វារនាពេលដ៏ខ្លីខាងមុខនេះហុងក្រហមបានបញ្ចប់ឆ្នាំ2019ជាមួយនឹងជ័យជំនះនិងគម្លាត13ពិន្ទុវ៉ាដាច់នៅក្នុងតារាងនៅព្រីមៀរលីកលីវើពូលបានបញ្ចប់នៅឆ្នាំ2019ជាមួយនឹងគម្លាត13ពិន្ទុនៅឯកំពូលតារាងព្រីមៀរលីក
បន្ទាប់ពីបានយកឈ្នះទៅលើក្រុមវ៉ុលវ៉លហែមតុនដោយលទ្ធផល 1-0 ដោយលាយឡំទៅនឹងបញ្ហាជំរងចម្រាស់នៅជុំវិញការសម្រេចចិត្តរបស់វីដេអូជំនួយអញ្ញាកណ្ដាលនៅឯទឹកដីអែនហ្វីលខ្សែប្រយុទ្ធសាឌីអូម៉ាណេបានរកបានក្របបាល់ជ័យជំនះតែមួយក្របគត់នៅក្នុងតង់ទី1បន្ទាប់ពីមានការបញ្ជូនរបស់ខ្សែបំរើអាដាមឡាឡាណានៅក្នុងប្រអប់គ្រោះថ្នាក់មានការពិនិត្យ VAR មួយសន្ទុះធំផងដែរសម្រាប់បាល់ដែលប៉ះដៃកីឡាករឡាឡាណាមុនពេលដែលអញ្ញាកណ្ដាលគឺលោក Telos យល់ព្រមផ្ដល់ឲ្យក្របបាល់នេះទៅដល់ក្រុម Liverpool ដល់ឡែកឯក្រុម Manchester City គឺបន្តឈរនៅលេខរៀងទី3បន្ទាប់ពីបានយកឈ្នះទៅលើក្រុម Sheffield United ដែលលទ្ធផល 2-0 នៅឯទឹកដីរបស់ខ្លួនខណៈដែល Chelsea បានវិបកយកឈ្នះទៅលើក្រុមកំភ្លើងធំ Arsenal ដល់ក្នុងផ្ទះ 2-1 វីដេអូនេះឧបត្ថម្ភដោយ 7fun7.com ជា website ដែលមានកីឡាកាស៊ីណូបាញ់ត្រី slot និងហ្គេមផ្សេងៗជាច្រើនរយមកទៀតដើម្បីចោះឈ្មោះជាមួយនឹង website សូមចូលទៅកាន់7fun7.com ឬក៏ទំនាក់ទំនងទៅកាន់លេខទូរស័ព្ទ0967788243ឬមួយខ្សែទៀត0888721500ប្រធានក្រុម Wolverhampton បានប្រតិកម្មចំពោះការសម្រេចចិត្ត VAR នៅក្រោយចាញ់ Liverpool កាលពីយប់មិញប្រធានក្រុម Wolverhampton កីឡាករ Connor Candy បាននិយាយថាការសម្រេចចិត្ត VAR គឺពិតជាគួរឲ្យអស់សំណើចនិងមានការភ័ន្តច្រឡំជាខ្លាំងបន្ទាប់ពីក្រុមរបស់ខ្លួនបានបរាជ័យ 1-0 ទល់ជាមួយនឹងក្រុមហង្សក្រហម Liverpool ក្របបាល់បើកឆាកនៅក្នុងការប្រកួតដែលរកបានដោយ Sadio Mane បានស្ថិតនៅក្នុងភាពជំរងចម្រាស់ពីការសម្រេចចិត្តរបស់ VAR ដោយអញ្ញាកដាលលោក Telos បានច្រានចោលចំពោះការចោតបាល់ប៉ះដៃខ្សែបំរើ Adam Lallana ហើយប៉ុន្មាននាទីក្រោយមក Wolverhampton បានរកបានក្របបាល់ស្មើវិញដោយកីឡាករ Neto ប៉ុន្តែក្របបាល់នេះគឺមិនត្រូវបានផ្ដល់ឲ្យនោះទេបន្ទាប់ពីមានការពិនិត្យ VAR ថារូបគេឈរនៅចំហ Offside សម្រាប់ការសម្រេចនេះគឺបានធ្វើឲ្យ Wolverhampton មានការខកចិត្តជាខ្លាំងសម្រាប់លទ្ធផលដែលទទួលបានហើយប្រធានក្រុមកីឡាករ Cody បង្ហាញការមិនសប្បាយចិត្តនៅពីចប់ការប្រកួតខ្សែការពាររូបនេះបាននិយាយថាខ្ញុំមានអារម្មណ៍ថាវាហាក់ដូចជាអយុត្តិធម៌ណាស់ខ្ញុំមិនយល់ពីវានោះទេវាគឺគួរឲ្យអស់សំណើចណាស់សម្រាប់ខ្ញុំគឺវាមិនត្រឹមត្រូវនោះទេមានអ្នកខ្លះនិយាយថាវាគឺជាការសម្រេចដ៏ត្រឹមត្រូវប៉ុន្តែយើងគឺជាកីឡាករនៅលើទីលានប្រកួតហើយវាមិនមានភាពត្រឹមត្រូវសម្រាប់ខ្ញុំឡើយលោក Tesla គឺជាអ្នកដែលត្រូវបាននិយាយជាមួយប៉ុន្តែខ្ញុំបានចោទជាសំណួរហើយខ្ញុំមិនទទួលបានចម្លើយមកវិញឡើយយើងគិតថាដៃរបស់ Van Dijk បានប៉ះបាល់ប៉ុន្តែអញ្ញាកដាប្រាប់ខ្ញុំថា Van Dijk គឺនៅឆ្ងាយពេក VAR បានធ្វើឲ្យប៉ះពាល់ទៅដល់ការប្រកួតអ្នកគឺអាចនឹងលឺអ្នកគ្រប់គ្រងនិយាយអំពីវា
វានៅតែជាការភ័ន្តច្រឡំខ្ញុំមានអារម្មណ៍ថាវាមិនអយុត្តិធម៌ឡើយខ្ញុំមិនទទួលបានចម្លើយនៅលើទីលានប្រកួតនោះទេកីឡាករជំនឿជាតិបារាំងមួយរូបបាននិយាយថារូបគេមានភាពស្រដៀងគ្នាទៅនឹងលីអូណាមេស៊ីកីឡាករនេះជាកីឡាករដែលមានសមត្ថភាពល្អនៅក្នុងតំបន់បម្រើរបស់ Real Betis ហើយម្ចាស់ពីរង្វាន់ World Cup ឆ្នាំ2018រូបនេះបាននិយាយថារូបគេមិនចង់ឲ្យមានការប្រៀបធៀបខ្លួនទៅនឹងប្រធានក្រុមរបស់ Barcelona កីឡាករលីអូណាមេស៊ីឡើយចំពោះការប្រៀបធៀបទៅនឹងម្ចាស់ពីរង្វាន់ Ballon d'Or 6សម័យកាលអតីតកីឡាករក្រុមបារាំង Lyon បានចូលរួមជាមួយនឹង Real Betis នៅក្នុងតម្លៃខ្លួន20លានអឺរ៉ូបាននិយាយថាយើងដូចជាតួសម្ដែងហើយយើងនៅទីនោះដើម្បីឲ្យអ្នកទស្សនាកំសាន្តសប្បាយយើងមានរបៀបលេងស្រដៀងគ្នាប៉ុន្តែសូមកុំឆេវឆាវខ្ញុំមិនល្អដូចគាត់នោះទេខ្ញុំមានភាពស្រដៀងគ្នាជាមួយនឹងគាត់តែរឿងមួយចំនួនតែប៉ុណ្ណោះគាត់គឺជាប្រភេទកីឡាករដែលគេចង់ទស្សនាជាប្រភេទកីឡាករដែលធ្វើឲ្យមានអ្នកចូលចិត្តបាល់ទាត់បាទសម្រាប់ព័ត៌មានទាំងអស់នេះតើប្រិយមិត្តយល់ឃើញយ៉ាងណាដែរនឹងអាចផ្ដល់មតិជា comment នៅខាងក្រោមបានក៏សូមជួយចុច like subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានកីឡាថ្មីៗជាប្រចាំថ្ងៃពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ